នៃបុណ្យចូលឆ្នាំខ្មែរគេហៅថាថ្ងៃមហាសង្ក្រាន្តប្រជាជនខ្មែរតែងតែនៅផ្ទះដើម្បីរៀបចំផ្ទះសម្បែងតុបតែងលម្អកូនផ្កាយទទួលទេវតាឆ្នាំថ្មីជួបជុំញាតិមិត្តជិតឆ្ងាយ។ ហាសង្ក្រាន្តវាខុសគ្នាពេលសង្ក្រាន្តយ៉ាងម៉េចទៅ? ជួបតាមសិលាចារឹកខ្មែរសង្ក្រាន្តមានន័យថាដំណើរឆ្នាំចាស់ឈានចូលឆ្នាំថ្មីហើយចំណែកមហាសង្ក្រាន្តគឺជាថ្ងៃដំបូងនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងហ្នឹងណា។ យកឡើយលើកតាអរគុណច្រើន។ កូនដល់ម៉ោងទេវតាយាងចុះមកឲ្យកូន។ អរគុណ គុណអញ្ចឹងហូបបាយទាំងអស់គ្នាណា។ ព្រឹកមិញខ្ញុំមានអារម្មណ៍ថាឃើញទេវតាឆ្នាំថ្មីមានអ្នកណាឃើញអត់? ខ្ញុំឃើញដែរតា។ ម៉ែ នេះទេវតាក្នុងទីមថ្មីរបស់ ABA មានអារម្មណ៍ថាស្រីសួស្តីហ្មងណា។ ព្រះនាងអាចប្រាប់ខ្ញុំពីទេវតាឆ្នាំថ្មីបានអត់? បានតបង។ រូបគំនូរទេវតាឆ្នាំថ្មីនៅលើផ្ទៃភ្លឺនោះគឺព្រះនាងរាជសាទេវីយាងចុះមកដល់នៅក្នុងថ្ងៃមហាសង្ក្រាន្ត ហើយរីឯនៅក្នុងផ្ទៃងងឹតនេះវិញមានលម្អពណ៌ស្វាយដែលជាពណ៌ជោគសេរីសម្រាប់ថ្ងៃអង្គារជាថ្ងៃដែលទេវតាយាងចុះមកដល់ស្របតាមទំនៀមទម្លាប់និងប្រពៃណីរបស់ខ្មែរយើង។ ចររូបព្រះពុទ្ធបដិមា សម្រាប់រូបនេះគឺជារូបស្រង់ព្រះដើម្បីសូមសេចក្តីសុខនិងត្រជាក់ត្រជុំសម្រាប់ឆ្នាំថ្មី។ Magnifique ស្អាតម្ល៉េះតោះដៃសិនណាអូហើយដូម៉េច? ងាយស្រួលទេបងបងដំបូងបងបងគ្រាន់តែចុចទៅលើអេក្រង់ឲ្យបានជាប់រួចជ្រើសរើសម៉ូដមហាសង្ក្រាន្តហើយរួចជាការស្រេច។ ចឹងយើងហូបបាយជុំគ្នាណា។ បងបងថ្ងៃនេះខ្ញុំមានកដោជូនណា។ អរគុណច្រើនអរគុណច្រើនអរគុណបងបង។ ខែចែចូលឆ្នាំតាមឆ្នាំគេទៅលេងច្រឡំទៅវត្តមិនមែនទៅលេងតែមួយមុខទេ។